សួស្តីអ្នកគ្នាចូលមួយខ្ញុំមកបាទម្ដងទៀតហើយសារ TC ថ្ងៃនេះគឺខ្ញុំមកដាក់ពេជ្រចំនួន235ពេជ្រដើម្បីចាប់ skin នេះចេញថ្មីឥឡូវនេះមុនចូលទៅដល់ពេលយើងចាប់ skin អ្នកគ្នាកុំភ្លេចជួយ like និង subscribe ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំឥឡូវយើងចូលទៅចាប់ skin ទាំងអស់គ្នាឥឡូវយើងចាប់ skin អាចយកតែម្ដងទៅបាទកុំឲ្យខាតពេលវេលាយូរតោះយើងចូលចាប់ចាប់ទាំងអស់គ្នាប៉ុន្តែយើងមុននឹងចូលចាប់ហ្នឹងយើងចាប់អានេះ4លេងសាកសិនទៅបាទអញ្ចឹងនឹងថាវាបានដែរឬទេបាទអូចៅណាស់នេះអើយស្រាអត់ចូលនោះចូលដល់បានកាត់ថែមឥឡូវយើងចាប់កាយកតែម្ដងចុចចុចចូលទៅបាច់ខ្វល់ទេបាទពេជ្រខ្ញុំមិនមែនពេជ្រណាស់នេះបាទចូលប៊ូចូលស្អីកាអូបាន5 2ដងបាទអូចំណេញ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 ហើយចូលម្ដងទៀតបាទជួយជួយជួយគេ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 ជួយអូក៏តាមនេះអូយស្មាចូលកានេះអើយអើយកំសត់ហ่ะខ្ញុំស្មានតែចង់អាដែលបើចូលអាវិញអែមកកប់សេរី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 យោតោះឥឡូវយើងមកដាក់តទេបាទដាក់តទេមកអឺឥឡូវយើងដាក់មួយមួយម្ដងកុំឲ្យវាអស់ពេជ្រច្រើនពេកបាទសារវាស៊ីថ្លៃដែរបានមួយដែរនេះហើយខ្ញុំចង់អា skin ខាងនេះគឺខ្ញុំចង់បានអាការដូរឈ្មោះដើម្បីយកទៅដូរឈ្មោះណានេះតែ skin ខាងហ្នឹងបើវាឲ្យក៏ចង់បានដែរចឹងឥឡូវយើងដើមមួយមកយើងចាប់ event នេះមកដាក់19នឹងបានអីគេអូយបាន skin ទៅគឺខំបែកអ្នកនេះអើយបានកាយបានស្ទើរមកលយបាត់អ្នកនេះឥឡូវចាប់មួយទៀតមកចូលគេវិញអឺអ្នកគ្នាចូលស្ដាប់ទិញនេះណាអឺអស់ចាមកមួយទៀតមួយទៀតចូលគេចូលគេចូលអូជិតបានអ្នកគ្នាអើយទៅចោកាក់អុយណាឥឡូវយើងកាត់អំចាប់នេះមកអូបាន5ទៀតអូចំណេញមកអូប៉ុណ្ណឹងយើងទិញកាត់ឲ្យឈ្មោះបានតែឥឡូវយើងអស់ diamond តែយើងវីដេអូយើងអត់តបញ្ចប់ខ្ញុំមកប្រាប់អ្នកគ្នាពីរបៀបលេងយកអា style ខ្ញុំស្គមបាទស្គមបានអញ្ចឹងគឺ style របស់ខ្ញុំស្រួលលេងយកទេបាទហើយឥឡូវមើលមកមើល detail របស់វាសិនគឺរៀងស្អាតមកល្មមទេបាទអញ្ចឹងរបៀបលេងយកវាគឺគ្រាន់តែយើងលេងហ្គេមឲ្យបាន1ម៉ោង10នាទីទៅលេងបានហើយឥឡូវគឺយើងមកមើលអា skin មួកនេះម្ដងបាទគឺវាស្អាតដែរក្នុង style បាទអញ្ចឹងអ្នកគ្នាអាចលេងយកបានហើយនេះគឺជា event free យើងអញ្ចឹងគ្រាន់តែយើងដោះថែមទៅយើងអាចបានសយកហើយហើយនេះវិញគឺជា event free skin ខំបាច់បាទដែលយើងគប់ទៅវាចេញលេខ9គឺតំណាងឲ្យគ្រប់ខុប9ឆ្នាំរបស់ Free Fire អានេះគឺជាផ្ទះឆាបាទផ្ទះឆាក៏វាស្អាតមកល្មមដែរចឹងយើងអាចលេងយកបានឥឡូវនេះកុំឲ្យវីដេអូលឿនពេកយើងមកទិញអានេះចាប់លេងដល់នេះបាទចាំនឹងថាវាបានហើយដែរបាទឥឡូវយើងទិញមកបាទឥឡូវបន្ទាប់ពីទិញហើយយើងចេញមកបើកដល់គ្នាបាទចាំនឹងថាវាបានស្អីបាទឥឡូវយើង OK ឥឡូវយើងចូលមកបើកបាទថាបានប៉ុន្មានថ្ងៃបាទអត់មើលដល់គ្នាបាទ1 2 3អូមក24ម៉ោងមកអើយអ្នកគ្នាសោយឥឡូវយើងមកមើលកតាបរបស់គ្នាបាទយ៉ាកតាបនេះគឺលយដែរបាទកប់សេរីយកតែម្ដងបាទឥឡូវបិទអានេះមើលសិនបាទគឺពាក់មកឃើញវាស្អាតដែរអាសាអត់សូវមានកតាបបែបចឹងចឹងចឹងឥឡូវវីដេអូយើងមានតែចឹងអ្នកគ្នាជួយចុច like និង subscribe និង comment អ្នកមួយផងចឹងអ្នកគ្នាមានចម្ងល់ថានឹងវគ្គក្រោយហ្នឹងអី Free Fire តម្លាក់អីមកអីខ្លះអាច comment សួរខ្ញុំនៅក្រោមវីដេអូហ្នឹងបាទចឹងជួបគ្នាវីដេអូក្រោយ bye bye, see you next time, good luck.